ងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីពីសួនទឹក Garden City Water Park សម្រាប់ថ្ងៃនេះផងដែរសួនទឹក Garden City Water Park បិទជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនមានវត្តមានជាឆ្មាំទឹកនៅក្នុងរដូវកាល Sea Gmae ខាងមុខសម្រាប់បងបងដែលគាត់ឮពីដើមមកថាឆ្មាំទឹក Lifeguard អញ្ចឹងមានបងបងមួយចំនួនគាត់អត់ទាន់យល់ថាអីទៅជាឆ្មាំទឹកហើយអីទៅជា Lifeguard ហ្នឹងហើយតើមានអត្ថប្រយោជន៍អីអញ្ចឹងសម្រាប់ថ្ងៃនេះផ្ទាល់ខ្ញុំនឹងនាំបងបងទាំងអស់គ្នាទៅជួបជាមួយនឹងបងម៉ាត់អ៊ីមរ៉ាន់និងមីស្ទ័រហាសានគាត់គឺជាប្រធានខាងឆ្មាំទឹកនៅក្នុង Garden City Water Park ផ្ទាល់តា My name is Hassan Ramadan. I'm the lifeguard instructor Ellis Associate and the GM of Garden City Water Park Phnom Penh Cambodia. We would like to thank Mr. Hamkiri for giving us this opportunity to be the official lifeguard for Cambodia Sea Game 2023.ជាទូទៅខ្ញុំបាទជួយមេតម្រន់ខ្ញុំជាប្រធានឆ្មាំទឹកនៅ Garden City Water Park កំពុងធ្វើប្រកួតស៊ីហ្គេមនេះផងដែរសួនទឹករបស់យើងក៏មានកិត្តិយសមែនទែនដែលបានអញ្ជើញចូលរួមធ្វើជាឆ្មាំទឹកកំពុងធ្វើប្រកួតស៊ីហ្គេមដូច្នេះស្រាប់ហើយទោះបីជាពួកគាត់ជាកីឡាករអាជីពក៏ដោយតែយើងអត់ដឹងថាហានិភ័យអាចនឹងកើតឡើងគ្រប់ពេលវេលាអញ្ចឹងដើម្បីបង្ការទាក់ទងទៅនឹងហានិភ័យអាចនឹងកើតមានឡើងគឺយើងត្រូវតែត្រៀមជាស្រេចដើម្បីមើលថែក៏ដូចជាត្រៀមដើម្បីជួយគ្រប់ពួកគាត់ផងដែរកំឡុងពេលដែលស៊ីហ្គេមនេះដែរផងដែរខ្ញុំសង្ឃឹមថាអ្វីនឹងទៅបានរលូនហើយខ្ញុំសូមជូនពរដល់កីឡាករខ្មែរយើងទទួលបានជោគជ័យផងដែរសូមអរគុណគេបងបងទាំងអស់គ្នាសម្រាប់បងបងនៅតាមសន្តាគារឬក៏សាលាដែលគាត់មានជា swimming pool ហើយគាត់អត់ចេះហែលទឹកឬក៏គាត់ចង់ដឹងបន្ថែមពីការសង្គ្រោះបឋមឬក៏ការរៀនណាមួយពាក់ព័ន្ធជាមួយនឹង Lifeguard ពាក់ព័ន្ធជាមួយនឹងឆ្មាំទឹកគឺបងបងអាចជ្រើសយក Garden City Water Park បានដោយសារតែពួកយើងក៏មានជាមួយនឹងការបើកថ្នាក់បង្រៀននៅការ Lifeguard ការជួយសង្គ្រោះបឋមពាក់ព័ន្ធជាមួយនឹងការហែលទឹកអីគឺពួកយើងមានហើយពួកយើងមានជាមួយនឹងគ្រូក៏ដូចជា Team Leader ដែលគាត់មានជំនាញនៅក្នុងការបង្ហាត់បង្រៀនក៏ដូចជាពួកគាត់ក៏មានទទួលបាននៅ certificate ពីចាំបងបងសម្រាប់ព័ត៌មានបឋមពាក់ព័ន្ធជាមួយនឹងការរៀនឬក៏ពាក់ព័ន្ធជាមួយនឹងព័ត៌មាននៃការហែទឹកថ្នាក់សង្គ្រោះបឋមឬក៏ Lifeguard អីគឺបងបងអាចតាមលេខទូរស័ព្ទឬក៏ Page របស់ Garden City Water Park បានអរគុណ